យើងងាកទៅមើលនៅក្នុងប្រទេសសេរីឯណោះវិញគឺអំពើហិង្សានិងការវាយប្រហារគ្នានៅតែបន្តកើតមានឥតឈប់ឈរនៅក្នុងប្រទេសសេរីការបង្ហោះបណ្ដាញខ្សែវីដេអូតាមរយៈគេហទំព័រឲ្យឃើញថាតំបន់ជូបាស្ថិតនៅជាទីក្រុងដាម៉ាស់មានការវាយប្រហារគ្នាយ៉ាងខ្លាំងកើតឡើងរវាងកងកម្លាំងរដ្ឋាភិបាលជាមួយនឹងក្រុមឧទាមបាបោប្រដាប់អាវុធកាលពីថ្ងៃអាទិត្យម្សិលមិញនេះសេក្រារីការឲ្យដឹងថាការវាយប្រហារនេះបានកើតឡើងបន្ទាប់ពីមានការបាញ់ផ្លោរកាត់ជាច្រើនគ្រាប់ប៉ះពាល់នៅតំបន់ជូបាមួយនេះកាលពីថ្ងៃសៅរ៍កន្លងទៅដែលបង្កឡើងដោយក្រុមឧទាមបាបោនៅតែព្យាយាមរំខាននឹងការរស់នៅរបស់មនុស្សជាច្រើននៅតាមតំបន់មួយចំនួនផ្សេងទៀតក្រៅពីនោះតាមប្រពន្ធមានបន្តថាមុនមានការវាយប្រហារបាញ់ផ្លោងកាត់ឡើងនៅតំបន់ជូបាក៏មានការវាយប្រហារមួយទៀតបានកាត់ឡើងនៅតំបន់ដារាយ៉ាបន្តរហូតដល់ថ្ងៃអាទិត្យម្សិលមិញនេះនៅក្នុងការវាយប្រហារនេះត្រូវបានគេរាយការណ៍ថាបានធ្វើឲ្យមនុស្សជាច្រើននាក់បានបាត់បង់ជីវិតគួរឲ្យដឹងថាកាលពីថ្ងៃអាទិត្យម្សិលមិញរដ្ឋាភិបាលសេរីបានជួលព្រមអនុញ្ញាតដល់ក្រុមអង្គការសហប្រជាជាតិត្រួតពិនិត្យទីកន្លែងដែលមានការសង្ស័យប្រើប្រាស់អាវុធគីមីចាប់ពីថ្ងៃច័ន្ទនេះតទៅតែការអនុញ្ញាតនេះត្រូវមន្ត្រីរដ្ឋាភិបាលអាមេរិកនិយាយថាវាហួសពាក្យបាត់ទៅហើយ